សួស្តីបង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 ថ្ងៃនេះខ្ញុំណែនាំបងបងពាក់ព័ន្ធទៅលើហ្វុយសូឡានក្លុបបេតុងណាដែលជាមួយទឹកសបុតពួនឆ្នាំផលិត2013បងប្អូនហើយតម្លៃធូរថ្លៃមែនទែនបងប្អូនបើយើងប្រៀបធៀបទៅណាគឺតម្លៃធូរថ្លៃហើយបងប្អូនបានពងរហូតទៅដល់8គីបហើយប្រភេទឡានអឺសបុតពួនឆ្នាំផលិត2013ណាអញ្ចឹងឆ្នាំក៏ខ្ពស់ហើយប្រភេទភាគឡានក៏ស្អាតណាបងប្អូនគឺស្អាតមកជុំតែម្ដងមកទឹកសូកេនេះគឺខ្ចីអត់ខ្ចោះតែម្ដងបើនិយាយទៅគឺយើងអត់មានដូរមានថែមថយទេមកពីសូកេបែបម៉េចគឺប៉ុណ្ណឹងបងប្អូនហើយមានតាំងពីប្រព័ន្ធម៉ាស៊ីនត្រជាក់មានអីគឺមកអេមតែម្ដងបងប្អូនអញ្ចឹងអត់ពិបាកទេហើយបងប្អូនទិញទៅគឺបានតម្លៃល្អហើយបើបងប្អូនបងមលោះឬក៏បងប្អូនចង់វាយដូរបងប្អូនមានរថយន្តអីក៏ដោយចង់វាយដូរបានទាំងអស់ណាមិនរថយន្តចាស់រថយន្តថ្មីរថយន្តអីក៏ដោយរថយន្តដឹកដីរថយន្តអីក៏ដោយវាយដូរបានទាំងអស់ណាឡានជិះឡានអីរថយន្តជិះណាក៏វាយដូរបានដូចគ្នាអញ្ចឹងនេះជា Fuso ឆ្នាំផលិត2013ប្រភេទសម្បុតពួនមកទឹកស្រុកក្រៅបងប្អូនណាមកទឹកស្រុកក្រៅមិនមែនទឹកស្រុកយើងណាអញ្ចឹងបងប្អូនមើលទៅភិនភាគគឺថ្មី99%បងប្អូនបើនិយាយទៅជាមួយនឹងទឹកថ្នាំក៏គ្មានកលិតគ្មានកលាយដែរណាបងប្អូនគឺស្អាតខ្ជូតតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទឡានសម្បុតពួនមកទឹកស្រុកគេបែបនេះបងប្អូនអាចធ្វើការតំណែងបានណាយើងមានតាំងពីការវាយដូរបងរំលោះហើយវាយដូរបងប្អូនមានរថយន្តចាស់ដូរយកថ្មីណាហើយបងប្អូនបងរំលោះចូលរួមត្រឹម15%រំលោះដល់5ឆ្នាំហើយរំលោះមិនមែនរំលោះធម្មតាបងប្អូនរំលោះ25ខេត្តក្រុងមិនមែនរំលោះតែពេញទេណាអញ្ចឹងសម្រាប់បងប្អូននៅទីជនបទឆ្ងាយដល់ជើងមេឃក៏អាចបងរំលោះបានដែរជាមួយនឹង brand Fuso ណាអញ្ចឹងបញ្ជាក់ជូនបងប្អូនទៀតបងប្អូននេះប្រភេទមកទឹកសុទ្ធពួនណាអរគុណជួបគ្នា។